ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាំងតានិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពអានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាបុរសមហាសំណាងបាទទិញខោអាវជជុះ2គីបតែ25ដុល្លារទេតែបែរជាប្រទះឃើញសុទ្ធតែបាទសុទ្ធតែអ្វីទៅបាទបាននិយាយដល់សំណាងពិតជាមើលមិនឃើញមែនបាទដោយកាលពីពេលថ្មីៗនេះមានបរិះម្នាក់បាទគឺបង្កការភ្ញាក់ផ្អើលនៅលើបណ្ដាញសង្គមបាទដោយរូបគេគ្រងនឹងរៀបចំបើកហាងលក់ខោជជុះមួយបាទរួចគាត់ក៏បានសម្រេចចិត្តបាទសម្រេចចិត្តទៅបាទទៅទិញកន្លែងដែលរបស់ដុំបើកខោជជុះមួយកន្លែងស្ថិតនៅក្នុងប្រទេសម៉ាឡេស៊ីបាទដោយបានទិញខោអាវជជុះចំនួន2គីបដោយចំណាយអស់ប្រាក់បាទគឺ27ដុល្លារប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺថាបាទក្រោយពីគាត់បានដឹកខោអាវជជុះដែលគាត់បានទិញបាទមកដល់ផ្ទះបាទក៏ពិនិត្យមើលខោអាវណាល្អល្អយកមកទុកស្រាប់តែប្រទះឃើញសុទ្ធតែកាបូបលុយបាទបាទប្រទេសឃើញកាបូបបាទគឺសុទ្ធតែលុយបាទសុទ្ធតែលុយមានចំនួន20000រីងហ្គីតបាទ20000រីងហ្គីតហ្នឹងគឺស្មើនឹង4863ដុល្លារបាទបាទលោកអាដាមក៏បានបង្ហោះរឿងដែលគាត់ជួបប្រទេសនេះបាទចូលទៅកាន់គណនី Facebook របស់លោកហើយបានសរសេរថាខ្ញុំពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញលុយយ៉ាងច្រើនសន្ធឹកសន្ធាប់បែបនេះហើយខ្ញុំនឹងយកលុយទាំងអស់នេះទៅពង្រីកអាជីវកម្មរបស់ខ្ញុំបន្ថែមទៀតផងដែរបាទបាទនេះគឺពិតជាសំណាងរបស់គាត់មែនហើយបាទដោយគាត់ទៅទិញខោអាវជជុះបាទយកមកលក់បាទ2គីបអស់ត្រឹមតែ27ដុល្លារបាទគឺបានបាទលុយជាច្រើនបាទរហូតដល់ទៅជាង4000ដុល្លារឯណោះបាទបាទតែលុយដែលគាត់បានហ្នឹងគឺមិនមែនលុយដុល្លារទេបាទគឺលុយរីងហ្គីតបាទតែបើគិតជាដុល្លារបាទគឺជាង4000ដុល្លារបាទពិតជាសំណាងរបស់គាត់បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share បាទចុច Subscribe ជាកម្ដាំងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា